នឹកឃើញកាលមុនកាលកូននៅតូចជាងគេសួស្ដីលោកលោកស្រីអ្នកនាងកញ្ញាប្រិយមិត្តទាំងអស់គ្នាដែលកំពុងតែស្ដាប់សំឡេងផ្សាយរបស់ស្ថានីយ៍វិទ្យុជាតិចំការចេក FM 92.70 MHz បាត់ដំបងជាទីគោរពនិងជាទីមេត្រីសូមស្វាគមន៍ជាថ្មីមកកាន់កម្មវិធីនៅទីភ្ញៀវប្រចាំសប្ដាហ៍ដែលទទួលបានការឧបត្ថម្ភពីអង្គការមនុស្សចាស់កម្ពុជាដែលតែងតែផ្សាយជូនលោកអ្នកនាងស្ដាប់រៀងរាល់ថ្ងៃពុធចន្លោះម៉ោង5រហូតដល់ម៉ោង6ល្ងាចដែលមាននាងខ្ញុំរិនម៉ារីយ៉ានជាអ្នករៀបចំនៅក្នុងកម្មវិធីនេះនៅក្នុងកម្មវិធីនាទីភ្ញៀវប្រចាំសប្តាហ៍សម្រាប់ល្ងាចនេះគឺមានប្រធានបទដែលនិយាយអំពីការចូលរួមនៅក្នុងដំណើរការរៀបចំបណ្ដាញមនុស្សវ័យចាស់កម្ពុជាហើយចំពោះប្រធានបទរបស់យើងក៏មានវាគ្មិនអញ្ជើញចូលរួមជាភ្ញៀវកិត្តិយសនៅក្នុងកម្មវិធីនេះចំនួន3រូបផងដែរទី1គឺលោកអ៊ំកងសាអ៊ំទីប្រឹក្សាសមាគមមនុស្សចាស់ខេត្តកំពង់ធំទី2គឺលោកអ៊ំឡៃហែលប្រធានសមាគមមនុស្សចាស់ភូមិក្តីអណ្ដែតខេត្តកំពង់ធំនិងទី3នោះគឺលោកអ៊ំគង់សុគន្ធប្រធានសមាគមមនុស្សចាស់វត្តបទុមវតីខេត្តកំពង់ធំថ្ងៃនេះអចារ្យសូមអធិស្ឋានថ្ងៃនេះគឺមានកិត្តិយសមែនទែនដែលបានវាគ្មិនអញ្ជើញចូលរួមរហូតដល់3រូបហើយសត្វតែអញ្ជើញមកពីខេត្តឆ្ងាយគឺខាងខេត្តកំពង់ធំឯណោះដូច្នេះចំពោះលោកអ្នកនាងប្រិយមិត្តអ្នកស្ដាប់ទាំងអស់គ្នាដែលកំពុងតែស្ដាប់កម្មវិធីនាទីភ្ញៀវប្រចាំសប្ដាហ៍មានជាមតិយោបល់ចង់ចូលរួមឬក៏មានជាសំណួរចង់លើកឡើងនៅក្នុងកម្មវិធីអាចចូលរួមនៅក្នុងកម្មវិធីបានតាមរយៈប្រព័ន្ធទូរស័ព្ទគឺមានលេខ010 46 2006និង088 846 2006និង017 46 2006ឥឡូវនេះសូមទទួលជួបជាមួយនឹងវាគ្មិនទាំង3រូបតែម្ដងចាសសូមជម្រាបសួរលោកអ៊ំចាសសូមអរគុណលោកអ៊ំដែលបានចំណាយពេលវេលាដ៏មានតម្លៃអញ្ជើញចូលរួមជាវាគ្មិនកិត្តិយសនៅក្នុងកម្មវិធីនាទីភ្ញៀវប្រចាំសប្ដាហ៍នេះថ្ងៃនេះមានប្រធានបទការចូលរួមនៅក្នុងដំណើរការរៀបចំបណ្ដាញមនុស្សវ័យចាស់កម្ពុជាចា៎ហើយក៏បានលោកអ៊ំចំណាយពេលវេលាដ៏មានតម្លៃអញ្ជើញចូលរួមជាវាគ្មិនកិត្តិយសនៅក្នុងកម្មវិធីនេះដើម្បីឲ្យប្រិមិត្តដែលកំពុងតែស្ដាប់នៅតាមគេហដ្ឋានបានយល់ដឹងអំពីអ្វីទៅដែលជាបណ្ដាញមនុស្សវ័យចាស់កម្ពុជាឥឡូវនេះនាងខ្ញុំសូមជូនសំណួរទៅខាងលោកអ៊ំកងសាអ៊ំចាដែលជាទីប្រឹក្សាសមាគមមនុស្សចាស់នៅខាងខេត្តកំពង់ធំជម្រាបសួរទៅខាងលោកអ៊ំថាតើអ្វីដែលជាបណ្ដាញមនុស្សវ័យចាស់កម្ពុជាលោកអ៊ំចាសូមអរគុណដែលបណ្ដាញអង្គបណ្ដាញ
មនុស្សចាស់វ័យមនុស្សវ័យចាស់កម្ពុជាគឺជាក្រុមមួយក្រុមចងក្រងមកអំពីសមាគមចម្ពាន់ឆាក់ពាន់ហើយនឹង NGO ចងក្រងនេះមួយក្រុមដើម្បីជាចាររបស់បញ្ហាផ្សេងៗជួយមនុស្សចាស់ក្នុងពេលចាស់គ្រានេះចាចាអរគុណច្រើនមែនតើលោកអ៊ំចង់ងាកទៅខាងលោកអ៊ំឡៃហើយតើលោកអ៊ំយល់យ៉ាងណាដែរចំពោះតើលោកអ៊ំមានអ្វីចង់ជម្រាបជូនបន្ថែមពាក់ព័ន្ធទៅនឹងបណ្ដាញមនុស្សវ័យចាស់នៅកម្ពុជាលោកអ៊ំចាជម្រាបសួរចាបញ្ហាមនុស្សចាស់នៅកម្ពុជានេះមនុស្សចាស់អធិស្ឋានឲ្យលោកអ៊ំសុំលោកអ៊ំគៀមីក្រូបន្តិចចាបាទជម្រាបសួរបាទបញ្ហាមនុស្សវ័យចាស់នេះគឺបដោតជាប់ពីគឺពីសមាគមមួយទៅសមាគមមួយដើម្បីរកដំណោះស្រាយមនុស្សចាស់ចាចាអរគុណច្រើនលោកអ៊ំតើខាងលោកអ៊ំកុងសុគន្ធវិញតើលោកអ៊ំមានយោបល់យ៉ាងណាពាក់ព័ន្ធទៅនឹងបណ្ដាញមនុស្សវ័យចាស់កម្ពុជានេះសូមក្រុមជួយលោកអ៊ំបាទបាទតំបងខ្ញុំសូមជម្រាបសួរក្មួយដែលជាពិធីការនេះហើយខ្ញុំសូមជម្រាបសួរបងប្អូននៅក្នុងខេត្តបាត់ដំបងទាំងមូលហើយនៅប្រិមិត្តខ្ញុំមានកិត្តិយសបានមកចូលក្នុងវគ្គសិក្ខាសាលាស្តីអំពីការបង្កើតបណ្ដាញសមាគមមនុស្សចាស់នេះបាទបណ្ដាញគឺជាក្រុមនៃសមាគមទាំង3ខេត្តអត់ទាំង4បាទគឺខេត្តបាត់ដំបងខេត្តបន្ទាយមានជ័យខេត្តកំពង់ធំនិងខេត្តសៀមរាបបាទក្រុមទាំងអស់គឺជាបណ្ដាញមានគោលបំណងជួយដោះស្រាយបញ្ហារស់នៅរបស់មនុស្សចាស់ជារៀងចាចាចាសូមអរគុណច្រើនលោកអ៊ំដែលបានជម្រាបជូនថាតើអ្វីទៅដែលជាបណ្ដាញមនុស្សវ័យចាស់កម្ពុជាដូច្នេះលោកអ្នកនាងប្រិមត្តអ្នកស្ដាប់ទាំងអស់គ្នាបានទទួលជ្រាបហើយហើយនាងខ្ញុំក៏សូមជូនសំណួរទៅខាងលោកអ៊ំជាបន្តទៀតថាតើបណ្ដាញមនុស្សវ័យចាស់កម្ពុជានេះទើបតែចាប់ផ្ដើមធ្វើឬក៏ទើបតែចាប់ផ្ដើមបង្កើតមានឡើងឬក៏មានយូរមកហើយលោកអ៊ំចាជូនខាងលោកអ៊ំចាបាទសមាគមនេះគឺយើងតែទើបតែនឹងចាប់ផ្ដើមទេប៉ុន្តែយើងបើកវគ្គសិក្ខាសាលា2លើកហើយចាលើក1ពីថ្ងៃទី12ខែកក្កដាចាហើយលើកទី2យើងបើកនៅថ្ងៃទី30ខែកក្កដាចាបើក2ថ្ងៃទី30និងថ្ងៃ31ចាចាប់នៅម៉ោង12ថ្ងៃត្រង់ចាលោកអ៊ំចាចាសូមអរគុណលោកអ៊ំឥឡូវខ្ញុំជូនសំណួរទៅខាងលោកអ៊ំឡៃហើយវិញម្ដងថាតើបណ្ដាញមនុស្សវ័យចាស់កម្ពុជានេះចងក្រងឡើងដើម្បីអ្វីដែរលោកអ៊ំចាបាទជំរាបសួរសមាគមមនុស្សចាស់ចងក្រងជាបណ្ដាញនេះដើម្បីរត់ដំណោះស្រាយជូនសមាគមមនុស្សវ័យចាស់ដែលកំពុងជួបនឹងការលំបាកទៅពីកម្មុកចាចាចាសូមអរគុណច្រើនលោកអ៊ំដែលបានជម្រាបជូនចង់ងាកទៅខាងលោកអ៊ំកុងសុគន្ធតើលោកអ៊ំមានអ្វីចូលរួមបន្ថែមតើតើបណ្ដាញមនុស្សវ័យចាស់នៅកម្ពុជានេះគឺចង់ក្រងឡើងដើម្បីអ្វីដែរលោកអ៊ំបាទសូមអរគុណ
បាទបណ្ដាញសមាគមមនុស្សចាស់កម្ពុជានេះគឺយើងចង់ក្រងដោយមានគោលដៅទី1ចង់ដោះស្រាយសុខភាពរបស់មនុស្សចាស់ចា៎បាទហើយទី2ដើម្បីដោះស្រាយប្រាក់ចំណូលក្នុងជីវភាពរស់នៅរបស់មនុស្សចាស់ចា៎បាទព្រោះថាមនុស្សចាស់នេះនៅពេលគាត់ចាស់ទៅប្រាក់ចំណូលប្រចាំថ្ងៃគាត់ថយចុះបន្តិចម្ដងបន្តិចម្ដងដោយសារកម្លាំងពលកម្មគាត់ថយដែរចា៎អញ្ចឹងសមាគមចំណុចទី2នេះត្រូវដោះស្រាយរកប្រាក់ចំណូលប្រចាំថ្ងៃឲ្យគាត់ចា៎ទី2ហើយទី3គឺចង់ស្វែងរកសប្បុរសជនចា៎ផ្សេងផ្សេងដែលគាត់មានចិត្តមេត្តាករណាមុទិតាចំពោះមនុស្សចាស់បាទហើយគាត់អាចមានសធាជួយឲ្យមនុស្សចាស់ហ្នឹងណាជួយលើកាក់អីណាឲ្យមនុស្សចាស់ហ្នឹងបានហើយទី4យើងធ្វើបណ្ដាញនេះគឺយើងចង់ពង្រឹងសមាគមមួយមួយតាមខេត្តឲ្យរឹងប៉ឹងឲ្យមាននិរន្តរភាពចា៎បាទព្រោះយើងចង់ជាបាច់ហើយចង់ជាបណ្ដាញហើយចា៎អញ្ចឹងនៅពេលណាមួយយើងអាចពិជុំដល់សង្ឃពិសោធន៍រៀនសូត្រពីគ្នាទៅវិញទៅមកនេះគឺជាកត្តាធ្វើឲ្យសមាគមនឹងរឹងប៉ឹងតទៅមុខទៀតចា៎ចាសូមអរគុណច្រើនលោកអ៊ំដែលបានចូលរួមឆ្លើយនៅសំណួរដែលប្រិមិត្តអ្នកស្ដាប់ទាំងអស់គ្នាក៏កំពុងតែឆ្ងល់អំពីប្រធានបទការចូលរួមក្នុងដំណើរការរៀបចំបណ្ដាញមនុស្សវ័យចាស់កម្ពុជាចឹងដូច្នេះលោកអ្នកនាងប្រិមិត្តទាំងអស់គ្នាបានទទួលជ្រាបរួចមកហើយថាអ្វីទៅដែលជាបណ្ដាញមនុស្សវ័យចាស់កម្ពុជាហើយបណ្ដាញមនុស្សវ័យចាស់កម្ពុជានេះចងក្រងឡើងក្នុងគោលបំណងអ្វីប្រិមិត្តអ្នកស្ដាប់ទាំងអស់គ្នាក៏បានទទួលជ្រាបនៅក្នុងកម្មវិធីរបស់យើងប្រសិនបើលោកអ្នកមានជាមតិយោបល់ចង់ចូលរួមនៅក្នុងកម្មវិធីនេះមានជាសំណួរចង់លើកឡើងក៏អាចអញ្ជើញចូលរួមទូរស័ព្ទនៅក្នុងសាកសួរនៅក្នុងកម្មវិធីយើងបានតាមរយៈប្រព័ន្ធទូរស័ព្ទគឺមានលេខ010 462006 010 462006និង0888346006ហើយនេះសូមក្រុមការងារជួយរៀបចំប័ណ្ណយូហ្គាខ្លីហើយសូមគ្រប់អញ្ជើញវាគ្មិនទាំង3រូបចា៎លោកអ៊ំងាកទៅស្ដាប់បទយូហ្គាខ្លីដែលក្រុមការងារបានរៀបចំជូនអំពីបណ្ដាញមនុស្សវ័យចាស់កម្ពុជាចា៎ដូច្នេះសូមគ្រប់អញ្ជើញលោកអ៊ំក៏ដូចជាប្រិយមិត្តទាំងអស់គ្នាងាកទៅស្ដាប់បទយូហ្គាខ្លីពីកម្មវិធីរបស់យើងមួយផ្លេតសិនក្រុមសមាគមមនុស្សចាស់នៅតាមបណ្ដាខេត្តស្រុកឃុំបានរៀបចំបង្កើតសិក្ខាសាលាពិភាក្សាទាក់ទងទៅនឹងបណ្ដាញមនុស្សចាស់ដើម្បីសហការជួយគាំទ្រមនុស្សចាស់បន្ថែមទៀតសិក្ខាសាលានេះធ្វើឡើងរយៈពេល2ថ្ងៃនៅសណ្ឋាគារ Holiday នៅថ្ងៃ30/31តុលានេះលោកថាច់ផាប្រធានសមាគមមនុស្សចាស់នៅភូមិក្បាលស្ពានឃុំលវៀស្រុកបវលដែលបានចូលរួមនៅក្នុងសិក្ខាសាលានេះបានប្រាប់ថាការបង្កើតឲ្យមានបណ្ដាញសមាគមមនុស្សចាស់គឺដើម្បីចងក្រងសមាគមទាំងអស់ឲ្យមានការសហការគ្នាហើយមានផលប្រយោជន៍ដល់មនុស្សចាស់ពីប្រុសឃើញថាចងក្រងជាបណ្ដាញសហគមន៍មនុស្សចាស់នេះឃើញថាផលប្រយោជន៍ដើម្បីផលប្រយោជន៍ដល់មនុស្សចាស់នៅក្នុងសង្គមយើងឲ្យគាត់លើកទឹកចិត្តរបស់គាត់ឲ្យមានចំហច្បាស់លាស់ហើយឲ្យគាត់ឲ្យដឹងច្បាស់ថា
សង្គមយើងចេះទំនាក់ទំនងគ្នាចេះជួយគ្នាចំណែកលោកអ៊ឹងអៀងមកពីសមាគមទ្រទ្រង់មនុស្សចាស់នៅក្នុងស្រុកបណ្ដេតព្រះខេត្តបន្ទាយមានជ័យមានការចាប់អារម្មណ៍ពេញចិត្តចំពោះការបង្កើតឲ្យមានបណ្ដាញសមាគមមនុស្សចាស់នេះលោកថាការជួយគាំទ្រមនុស្សចាស់ឬផ្ដល់នៅអ្វីដែលជាតម្រូវការរបស់មនុស្សចាស់គឺជារឿងល្អបាទអរគុណជាពេលពីថ្ងៃទី1ដល់ថ្ងៃទី2នេះគឺឃើញថាការរៀបចំបណ្ដាញអំពីក្របខ័ណ្ឌការគ្រប់គ្រងក៏ដូចជាទូនាទីខ្ញុំពេញចិត្តថាទទួលបានក្នុងថ្ងៃនេះប៉ុន្តែនៅថ្ងៃចប់នេះខ្ញុំចង់ថាគោលដៅរបស់បណ្ដាញរៀបចំតើថាសមាជិកនោះក៏អាចជួយបែកពីទៅណាខ្ញុំមិនចិត្តដឹងពីគោលការណ៍បាទអរគុណគូវតទៅនឹងការជួយមួយចាស់ទី2ទៅទី1គឺចង់និយាយរឿងការកង្វះតែជាពិសេសការគ្រប់គ្រងរបស់គាត់តើតម្រូវការមួយចាស់គាត់ទៀមទាអ្វីខ្លះតាមគណិតយោបល់របស់ខ្ញុំគឺថាជួយជាការគ្រប់គ្រងមួយចាស់ក៏ដូចជាផ្ដល់នៅអ្វីដែលជាលក្ខណៈឧបត្ថម្ភដល់មួយចាស់ដោយវ័យចំណាស់នោះតើគាត់ត្រូវការអីគឺទីមួយគឺឲ្យកាត់បន្ថយអ្វីភាពរើសអើងមួយចាស់បាទទទួលស្គាល់ចាស់ហើយសូមឲ្យមួយចាស់នឹងទទួលមានការក្រុមការងារគ្រប់គ្រងរបស់មួយចាស់នឹងឲ្យមានកម្រិតបន្ថែមបាទរីឯអង្គស្រីហេងបន្ថៃមកពីសមាគមមនុស្សចាស់ភូមិលំក្រៀបសង្កាត់ព្រៃព្រះស្ដេចមានការចាប់អារម្មណ៍ថាបណ្ដាញសមាគមមនុស្សចាស់ធ្វើឲ្យមនុស្សចាស់មានភាពកក់ក្ដៅនិងមិនឯកោជាដើមការរៀបចំបណ្ដាញមនុស្សចាស់នេះខ្ញុំមានចម្រាប់អារម្មណ៍មួយគឺធ្វើឲ្យចាស់ឲ្យគាត់មានភាពកក់ក្ដៅចាឲ្យគាត់កុំឲ្យគេថាខ្លួនគាត់ឯកោចានិងមានកលបំណងមួយចង់ធ្វើឲ្យគាត់នឹងចេះរោគថវិកានៅក្នុងគាត់ដូចជាយើងរកមុខជំនាញជូនគាត់មុខជំនាញការទៅតាមសមត្ថភាពនិងលទ្ធភាពដែលគាត់អាចធ្វើបានចាឧទាហរណ៍ចាស់ជរាយើងធ្វើការងារណាដែលទៅតាមកម្លាំងរបស់គាត់រីឯលោកស្រីរស់ឆោវិវ័ននាយកាអង្គការទ្រទ្រង់ភូមិដែលបានចូលរួមនៅក្នុងសិក្ខាសាលានេះយល់ឃើញថាការចងក្រងជាបណ្ដាញសមាគមមនុស្សចាស់នេះគឺមានសារៈសំខាន់ណាស់ដើម្បីឲ្យសមាគមនិងសមាគមបង្ហាញនូវសម្លេងរួមគ្នាតើតោងទៅនឹងតម្រូវការរបស់មនុស្សចាស់ដាក់ជូនអ្នកពាក់ព័ន្ធដោះស្រាយចា៎ការរៀបចំបណ្ដាញសមាគមមនុស្សចាស់ហ្នឹងគឺជាការសារៈសំខាន់ណាស់ចំពោះសមាគមមនុស្សចាស់ទាំងអស់ព្រោះកន្លងមកយើងមានបណ្ដាញការងារជាច្រើននៅក្នុងខេត្តបាត់ដំបងដូចជាផ្នែកកសិកម្មផ្នែកបរិស្ថានផ្នែកដីធ្លីផ្នែកទឹកផ្នែកអីយ៉ាងណាតែដោយឡែកចំពោះសមាគមមនុស្សចាស់គាត់មាននៅសមាគមតាមឃុំតាមឃុំតែគាត់បានចងបណ្ដាញគ្នាឲ្យដឹងពីការងាររបស់គាត់ហ្នឹងជួយដល់មនុស្សចាស់ជាណាទេអញ្ចឹងការចងបណ្ដាញមនុស្សចាស់ហ្នឹងធ្វើឲ្យគាត់មានកម្លាំងមនុស្សចាស់ហ្នឹងគាត់មានកម្លាំងរឹងមាំមានទំនុកចិត្តលែងមានភាពឯកោថាទោះបីតែគាត់ពីមុនគាត់មានភាពឯកោគាត់ចងជាសមាគមមនុស្សចាស់ប៉ុន្តែសមាគមមនុស្សចាស់មួយមួយគាត់អត់ដឹងថាមានសមាគមណាខ្លះដែលមានភាពឯកោដូចគាត់នៅពេលដែលគាត់ចងក្រសមាគមហើយគាត់បាក់នៅភាពឯកោអញ្ចឹងដល់គាត់ចងជាបណ្ដាញនេះធ្វើឲ្យបណ្ដាញមួយមួយដឹងពីផលលំបាកមនុស្សចាស់ហ្នឹងរួមគ្នាដើម្បីលើកជាបញ្ហាហ្នឹងដោះស្រាយរួមគ្នាជាមួយអ្នកពាក់ព័ន្ធសូមបញ្ជាក់ថាការរៀបចំសិក្ខាសាលានេះមានការសម្របសម្រួលដោយអង្គការមនុស្សចាស់កម្ពុជាខេត្តបាត់ដំបងលោកអ្នកកំពុងស្ដាប់កម្មវិធីសំឡេងមនុស្សចាស់
ផ្សាយចេញពីស្ថានីយ៍វិទ្យុជាតិចំការជ័យខេត្តបាត់ដំបងលោកស្រីអ្នកនាងកញ្ញាប្រិមត្តទាំងអស់គ្នាជាទីមេត្រីលោកអ្នកបានស្ដាប់រួចមកហើយនៅបទយូហ្គាខ្លីស្ដីអំពីការរៀបចំបណ្ដាញមនុស្សពេញចាស់កម្ពុជានៅក្នុងកម្មវិធីរបស់យើងប្រសិនបើប្រិមត្តយើងដែលមានចំណាប់អារម្មណ៍ចង់ចូលរួមបញ្ចេញមតិយោបល់ឬក៏មានជាសំណួរចង់សាកសួរទៅកាន់លោកអង្គវាគ្មិនទាំង3រូបក៏អាចអញ្ជើញទូរស័ព្ទចូលរួមនៅក្នុងកម្មវិធីតាមរយៈប្រព័ន្ធទូរស័ព្ទគឺមានលេខ010 46 2006088 846 2006និង017 46 2006ប្រធានបទរបស់យើងនៅថ្ងៃនេះគឺនិយាយអំពីការចូលរួមក្នុងដំណើរការរៀបចំបណ្ដាញមនុស្សវ័យចាស់កម្ពុជាឥឡូវនេះងាកទៅខាងវាគ្មិនទាំង3រូបវិញម្ដងក្រោយពីបានស្ដាប់បទយូហ្គាក្លីពីកម្មវិធីដែលបានរៀបចំចាក់ផ្សាយជូនពីខាងដើមតើខាងលោកអ៊ំកងសាអ៊ំចាស់ដែលជាទីប្រឹក្សាសមាគមនោះចាស់តើលោកអ៊ំយល់ឃើញយ៉ាងណាដែរចំពោះបទយូហ្គាក្លីពីខាងដើមលោកអ៊ំចាស់សូមជឿនចាស់ខ្ញុំតាមការយកបទយកការក្លីខាងដើមនេះខ្ញុំឃើញថាខ្ញុំសូមឯកភាពសូមគាំទ្រហើយសូមគាំទ្រក្នុងកិច្ចការដែលគាត់មានសាស្ត្រតែមានប្រយោជន៍ចាតនឹងសមាគមនៃការទាំងអស់ចាមានតែប្រហែលបើចំពោះខ្លួនខ្ញុំទេដែលអត់មានជាប់មានអត្រាការស្វាគមន៍អីទេគាត់ប៉ុណ្្នឹងនេះចាខ្ញុំគាត់តែយល់ព្រមថាឯកភាពថាការដែលគេលើកទៅប្រមាណនេះជាការត្រឹមត្រូវជាបំផុតចាចាសូមអរគុណលោកអ៊ំងាកទៅខាងលោកអ៊ំគុំសុគន្ធតើលោកអ៊ំយល់ឃើញយ៉ាងណាចំពោះបទយូហ្គាខ្លីពីខាងដើមបទយូហ្គាខ្លីពីខាងដើមខ្ញុំដូចជាមានមោទនភាពច្រើនដែរដោយថាអនឡាញសមាគមប្រចាំគឺមានការគ្រប់គ្រងមានការគ្រប់គ្រងខ្ញុំសង្ឃឹមថាបណ្ដាញនេះអាចរឹងប៉ឹងចា៎ព្រោះមានការគ្រប់គ្រងហើយសមាគមខ្ញុំនៅខាងកំពង់ធំហ្នឹងក៏សង្ឃឹមថាមានចរន្តភាពហើយមានកម្លាំងចិត្តកាន់តែខ្លាំងទោះបីថាខ្ញុំមួយហត់មកប៉ុន្តែក៏ប្រឹងណាស់ប្រឹងខាងចាស់ចា៎ប្រឹងចាស់អត់មានទឹកចិត្តក្នុងការចូលរួមចា៎អរគុណច្រើនលោកអ៊ំងាកទៅខាងលោកអ៊ំកំសអ៊ំចាស់សមាជិកស្រីទៅខាងលោកអ៊ំគុំចាស់សមាជិកស្រីលោកអ៊ំឡៃហែនវិញម្ដងតើលោកអ៊ំយល់ឃើញយ៉ាងណាដែរចំពោះបទយូហ្គាខ្លីពីខាងខាងចា៎បទយូហ្គាខ្លីនៅខាងបែបខ្លីនេះគឺមកតាមគុំណនបកខ្ញុំគឺត្រីអចំពោះអាការយូហ្គានេះដោយដើម្បីធ្វើឲ្យមនុស្សចាស់មានភាពកក់ក្តៅទៅខាងមុខទៀតចា៎រោគដំណោះស្រាយដែលពេលជួបឧបសគ្គផ្សេងផ្សេងនៅក្នុងពេលខាងអនាគតចា៎សូមអរគុណច្រើនលោកអ៊ំដែលបានជួបរួមមានជាមតិយោបល់ពាក់ព័ន្ធនឹងបទយូហ្គាខ្លីនេះពីព្រោះយើងបានស្រាប់ហើយថាមនុស្សចាស់នៅក្នុងប្រទេសកម្ពុជារបស់យើងអាចនឹងកើតមានការនៃចំនួនច្រើននៅថ្ងៃខាងមុខហើយចំពោះមនុស្សចាស់ខ្លះដែលគាត់គ្មានទីពឹងយើងបានស្រាប់ហើយថាគាត់នៅពេលដែលឈានចូលដល់វ័យចាស់ជរាទៅគឺគាត់មានការជួបលំបាកជួបនៅទុកលំបាកច្រើនទាំងបញ្ហាសុខភាពចាក៏ចាប់ផ្ដើមចុះខ្សោយទ្រុឌទ្រោមហើយ
មនុស្សចាស់មួយចំនួនអត់មានកូនចៅជាទីពឹងពាក់ជួនកាលមនុស្សចាស់ខ្លះគឺគាត់ទៅរស់នៅផ្ញើខ្លួននឹងអ្នកដទៃឬក៏គាត់រស់នៅម្នាក់ឯងឯកោមនុស្សចាស់មួយចំនួនខ្លះទៀតក៏រស់នៅតាមទីវត្តអារាមអីជាដើមហើយមនុស្សចាស់មួយចំនួនដែលគាត់អត់មានទីពឹងគាត់អាចថានឹងថាទទួលបានការជួយពីអ្នកចិត្តខាងចាម្នាក់បន្តិចអីជាដើមប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយក៏នៅតែមានបញ្ហាខ្វះខាតចំពោះគាត់ពីព្រោះគេមិនអាចជួយយើងរាល់ថ្ងៃបានទេលោកអ៊ំហើយតាមស្ដាប់នៅបទយូហ្គាខ្លីពីខាងដើមគឺហាក់បីដូចជាជួយដល់មនុស្សចាស់ឲ្យមានទឹកចិត្តចាមានភាពកក់ក្ដៅឡើងវិញដោយសារតែមានការរៀបចំបណ្ដាញមនុស្សវ័យចាស់កម្ពុជានេះឡើងហើយក៏មានការរៀបចំពីសមាគមមនុស្សចាស់ហើយក្នុងនោះក៏មានការចូលរួមជួយពីអង្គការមនុស្សចាស់កម្ពុជាផងដែរអរគុណច្រើនលោកអ៊ំនាងខ្ញុំមានជាសំណួរសួរបន្តទៅខាងលោកអ៊ំអរគុណសុគន្ធចាថាតើខាងស្ថាប័នណាខ្លះដែលបានចូលរួមនៅក្នុងបណ្ដាញមនុស្សចាស់កម្ពុជានេះចាសសូមលោកអ៊ំមានប្រសាសន៍សូមអរគុណគៀមីក្រុមលោកអ៊ំចារៀងរាល់ឆ្នាំយើងមានទីវិមនុស្សចាស់1ដុល្លារចាហើយរាល់ទីវិមនុស្សចាស់1ដុល្លារសម្រាប់នយោបាយគាត់បានចេញសារាចរទៅគ្រប់ស្ថាប័នទាំងអស់ឲ្យជួយគ្រប់គ្រងសមាគមមនុស្សចាស់ហ្នឹងឯងអញ្ចឹងតាមការជាក់ស្ដែងដែលខ្ញុំជួបប្រទេសយើងឃើញថាការគ្រប់គ្រងសមាគមមនុស្សចាស់យើងនឹងមានអញ្ញាធម៌ដែរដីអាចជាបណ្ដាញមួយណាចាអញ្ញាធម៌ដែរដីអង្គការខាងខ្ញុំគឺអង្គការជាអសិទ្ធអង្គការជាបាទហើយខ្ញុំក៏មានការគ្រប់គ្រងពីអង្គការមនុស្សចាស់កម្ពុជាដែរចាបាទនឹងជាគឺជាការចូលរួមពីបណ្ដាក្នុងបណ្ដាញនេះណាបាទចាហើយម្យ៉ាងទៀតអង្គការផ្សេងផ្សេងទៀតដូចជាអង្គការខាងសុខភាពអីដូចជាថ្ងៃបាញ់បានឃើញគាត់មកផ្ទាល់ហើយគាត់ឲ្យជួយផ្សព្វផ្សាយពីគូពេទ្យអត់ព្រមដែរបាទចាគាត់មកផ្សព្វផ្សាយថាសូមឲ្យផ្សព្វផ្សាយគូពេទ្យអត់ព្រមដែរនឹងដល់សមាជិកទាំងឡាយគាត់នឹងចូលរួមដើម្បីជួយព្យាបាលអ្នកជំងឺដោយឥតគិតថ្លៃចា៎ដូច្នេះវាជាការជួយចូលរួមជួយក្នុងបណ្ដាញហ្នឹងហើយអញ្ចឹងបណ្ដាញយើងនេះហាក់ដូចជាកំពុងតែមានការចាប់អារម្មណ៍ពីកន្លែងផ្សេងផ្សេងច្រើនណាស់ចា៎បាទអញ្ចឹងបណ្ដាញយើងនេះគឺជាកិត្តិយសហើយខ្ញុំសង្ឃឹមថាថ្ងៃក្រោយរឹងប៉ុណ្ណឹងបាទសូមអរគុណចា៎សូមអរគុណលោកអ៊ំអង្គទៅខាងលោកអ៊ំថ្ងៃហែលវិញម្ដងតើតើលោកអ៊ំមានអ្វីចូលរួមបន្ថែមពាក់ព័ន្ធទៅនឹងការចូលរួមនៅក្នុងបណ្ដាញនៅទៅចាស់កម្ពុជានេះចាចាសូមអរគុណស្រីពីសំណាក់ប្រិមិត្តអ្នកស្ដាប់ទាំងអស់គ្នាផងដែរដោយសារតែមានសំឡេងទ្រូសាប់ចាចាសូមលោកអ៊ំអាចដាក់ silent ក៏បានប៉ុន្តែអត់អីទេអ៊ំលោកអ៊ំចាសូមអរគុណងាកទៅខាងលោកអ៊ំជាបន្តទៀតថាតើសម្រាប់លោកអ៊ំ Lai Hair តើមាន
ស្ថាប័នណាខ្លះដែលបានចូលរួមលោកអ៊ំចាសូមគ្រប់ចាចាសូមអធិស្ឋានលោកអ៊ំកងសាអ៊ំចាចាសូមអធិស្ឋានចាសូមគ្រប់ជើងលោកអ៊ំចាខ្ញុំបានជម្រាបម្ដងហើយការដែលចូលរួមនោះទី1គឺចាចាក្រើនគេគឺខាងខាងសហព័ន្ធចាសហអមនោះចាស់នៅខេត្តនៅ3ខេត្តហ្នឹងណាចាហើយទី2មកអញ្ជើញមកពីអង្គការខាងភូមិពេញក្រើនចាអង្គការ NGO ចាហើយទី3នោះមកពីសមាគមមនុស្សចាស់យើងពីខេត្តកំពង់ធំចាចា3 4អង្គការចាចាសូមអរគុណច្រើនលោកអ៊ំដែលបានចូលរួមឆ្លើយនៅសំណួរពីខាងដើមអញ្ចឹងប្រិមិត្តអ្នកស្ដាប់ទាំងអស់គ្នាក៏បានទទួលជៀបហើយអំពីតើស្ថាប័នណាខ្លះដែលចូលរួមនៅក្នុងបណ្ដាញមនុស្សវ័យចាស់កម្ពុជានេះលោកអ្នកនាងប្រិមិត្តអ្នកស្ដាប់ទាំងអស់គ្នាជាទីមេត្រីលោកអ្នកដែលមានជាមតិយោបល់ចង់ចូលរួមនៅក្នុងកម្មវិធីមានជាសំណួរចង់សាកសួរទៅកាន់វាគ្មិនទាំង3រូបក៏អាចអញ្ជើញទូរស័ព្ទចូលរួមនៅក្នុងកម្មវិធីរបស់យើងតាមរយៈប្រព័ន្ធទូរស័ព្ទមាន3ប្រព័ន្ធគឺមានលេខ010 46 2006និង017 46 2006 088 846 2006នៅក្នុងកម្មវិធីនៅទីភ្ញៀវប្រចាំសប្តាហ៍ថ្ងៃនេះគឺប្រធានបទនិយាយអំពីការចូលរួមនៅក្នុងដំណើរការរៀបចំបណ្ដាញមនុស្សវ័យចាស់កម្ពុជាលោកអ្នកនាងប្រិយមិត្តអ្នកស្ដាប់ទាំងអស់គ្នាក៏បានទទួលជ្រាបពីខាងដើមហើយថាបណ្ដាញការរៀបចំបណ្ដាញមនុស្សវ័យចាស់កម្ពុជានេះគឺពិតជាមានសារៈសំខាន់ណាស់សម្រាប់មនុស្សវ័យចាស់នៅក្នុងប្រទេសកម្ពុជារបស់យើងហើយក៏ជាភាពកក់ក្ដៅមួយដែរសម្រាប់មនុស្សចាស់ទាំងអស់ដែលស្ថិតនៅក្នុងវ័យចាស់គឺគាត់មានការជួយទំនុកបំរុងពីសមាគមមនុស្សចាស់បង្កើននូវភាពកក់ក្ដៅក៏ដូចជាមានការជួយពីសំណាក់ស្ថាប័នអីផ្សេងផ្សេងជាដើមជួយដល់មនុស្សចាស់ដែលគាត់ស្ថិតនៅក្នុងវ័យចាស់ដោយគ្មានទីពឹងអីជាដើមហើយវាគ្មិនរបស់យើងទាំង3រូបគឺថ្ងៃនេះគឺសុទ្ធតែជាវាគ្មិនដែលអញ្ជើញមកពីខាងខេត្តកំពង់ធំទាំងអស់ចា៎មុននឹងនេះជំនាញសំណួរជាបន្តទៀតទៅខាងលោកអ៊ំខ្ញុំចង់ដឹងពីស្ថានភាពមនុស្សវ័យចាស់នៅក្នុងខេត្តកំពង់ធំចាជូនទៅខាងលោកអ៊ំគង់សុគន្ធព្រោះចង់ដឹងថាតើមនុស្សវ័យចាស់នៅក្នុងខេត្តកំពង់ធំគាត់មានស្ថានភាពបែបណាដែរលោកអ៊ំចាបាទសូមអរគុណមនុស្សចាស់នៅក្នុងខេត្តកំពង់ធំតាមខ្ញុំធ្លាប់ដល់តាមខេត្តផ្សេងផ្សេងមកគឺថាมันខុសគ្នាប្រមាណទេគឺថាមនុស្សចាស់នៅពេលគឺថាមែនតើទៅគឺក្មេងក្មេងក៏អាចចាស់ដែរអត់មានគណៈជិតផុតទេចាបាទតាំងពីអាយុ50ទៅអត់អូនេះមួយហ្នឹងអមថាខ្ញុំមិនដឹងអាយុមួយប្រមាណទេចាប៉ុន្តែខ្ញុំដឹងថាបើសិនជាក្មេងអាយុ20ថ្ងៃក្រោយគុំកាហាដែរចាហើយនៅពេលដែលអាយុ50ក្មួយនឹងអាចបន្តថាអ្វីៗមានការប្រែប្រួលប្រែប្រួលទាំងផ្នែកណាប្រែប្រួលទាំងវិជ្ជាប្រែប្រួលទាំងកម្លាំងកាយទាំងកម្លាំងបញ្ញាមានការផ្លាស់ប្ដូរច្រើនចា៎ណាចា៎ដូចនេះហើយធ្វើឲ្យដល់កម្លាំងកាយវាចុះខ្សោយហើយសមត្ថភាពពលកម្មក៏ថយចុះដែរចា៎ហើយដូច្នេះដល់សមត្ថភាពពលកម្មថយចុះជាបញ្ហាជីវិតរស់នៅរបស់គាត់ប្រចាំថ្ងៃយ៉ាងម៉េចទៅចា៎វាទៅតាមនឹងដែរចា៎បាទដូច្នេះហើយយើងត្រូវតែបង្កើតសមាគមដើម្បីជួយគាត់ច
ចាមានតែសមាគមគេអាចជួយគាត់ចាតែសមាគមយើងឥឡូវនេះតាមខេត្តទាំង4នេះគឺយើងបង្កើតជាបណ្ដាញទៀតចាចាការបង្កើតបណ្ដាញនេះមានសារៈសំខាន់ណាស់ដើម្បីឲ្យសមាគមយើងប៉ុនចានៅពេលដែលសមាគមយើងប៉ុនសមាគមនេះមានសមត្ថភាពអាចជួយមនុស្សចាស់បានចាបាទចាសសូមអរគុណច្រើនលោកអ៊ំមានសំណួរជូនទៅខាងលោកអ៊ំជាបន្តទៀតចង់ដឹងថានៅខាងខេត្តកំពង់ធំនោះការរៀបចំសមាគមមនុស្សចាស់នោះលោកអ៊ំអាចជម្រាបជូនបានទេថាអាចមានការរៀបចំឡើងគ្រប់ស្រុកឬក៏មានតែនៅក្នុងក្រុងកំពង់ធំលោកអ៊ំចាបាទបាទអរគុណនៅក្នុងខេត្តកំពង់ធំនេះគឺតាមខ្ញុំនៅទីនោះគឺខាងមន្ត្រីសង្គមកិច្ចបានឲ្យខ្ញុំចូលរួមជួយទៅបន្តបដាដែរចាមិនទាន់លេចជាផ្លូវការទេចាហើយសប្តាហ៍បានសមាគម2ចាហើយគឺសមាគមក្រីដែត1និងសមាគមវត្តបទុមរដ្ឋ1មាននៅក្នុងនេះបាទចាចាចាមានសមាគមហ្នឹងហើយតែ2ហ្នឹងដែលលេចធ្លោហើយយើងក៏ទន្ទថាកំពុងតែរឹតបណ្ដាចាចាឥឡូវដល់យើងចូលមកជាបណ្ដាអញ្ចឹងរឹតតែមានសង្ឃឹមខ្លាំងទៀតចាហើយលោកអ៊ំអាចជួយជម្រាបជូនបន្ថែមបានទេថាចំពោះសមាគម2ដែលបានរៀបចំបង្កើតឡើងនោះមានការចូលរួមច្រើនទេពីមនុស្សចាស់នៅខាងខេត្តកំពង់ធំនោះលោកអ៊ំចាបាទមានការចូលរួមច្រើនដែរចាខ្ញុំសូមជម្រាបអំពីសមាគមខ្ញុំកាលពីឆ្នាំ2010ចាមានគ្នាតែ68នាក់ទេឥឡូវឡើងដល់300ហើយអូចា300នាក់ហើយ300នាក់នេះកំពុងតែធ្វើពាក្យសុំចូលថែទៀតចាតែខ្ញុំមកហ្នឹងមានពាក្យសុំចូលពីវិញបន្តបន្តបន្តទៀតចាការជម្រើនសួរបញ្ជាក់ទៅខាងលោកអ៊ំបន្ថែមទៀតពាក់ព័ន្ធនឹងសមាគមមនុស្សចាស់នៅខាងខេត្តកំពង់ធំរបស់លោកអ៊ំហ្នឹងនៅពេលដែលមនុស្សចាស់គាត់ចូលរួមនៅក្នុងសមាគមនៅខាងលោកអ៊ំហ្នឹងតើគាត់នឹងទទួលបានអ្វីខ្លះពីខាងសមាគមចា៎បាទទទួលគាត់ទទួលបានផលច្រើនដែរឧទាហរណ៍ថាតើយើងនៅក្នុងប្រធានបទមួយដែលសាតាបង្កើតសមាគមមានបំណងដែរអ្វីវិញចា៎បំណងទី1គឺបញ្ហាសុខភាពសុខភាពបាទសុខភាពខាងខ្ញុំនឹងបានបើកវគ្គបណ្ដុះបណ្ដាលសុខភាពបានឲ្យគាត់2ដង3ដងតាមរយៈអង្គការ CSR បាទតែគាត់យល់ដឹងអំពីសុខភាពមនុស្សចាស់បញ្ហាទី2គឺខ្ញុំបង្កើតឲ្យមានការសន្សំប្រាក់អញ្ចឹងសមាជិកមួយមួយគាត់មានមរតកគាត់នៅក្នុងសមាគមហើយកន្លងមកគាត់តែងតែដកប្រាក់នឹងឯងទៅប្រើប្រាស់ឧទាហរណ៍ថាក្នុងជីវភាពរបស់គាត់ឈឺធ្ងន់ហើយជួនកាលដក400,000 500,000ទៅជួនកាលដក100,000ចឹងទៅនឹងបញ្ហាទី2ហើយបញ្ហាទី3គឺពេលគាត់ឈឺចា៎ពេលគាត់ឈឺតាមតាមប៉ុន្តែក្នុងនោះយើងមានមូលនិធិសម្រាប់អ្នកឈឺចា៎បាទក្នុងមួយខែគឺមានសមាជិកយើងអស់ចូលរួមតាមសធិជ្រះថ្លា1000ក្រោយ2000ដែរហើយក្នុងមួយខែយើងប្រមូលបានប្រាក់នឹងបានពីបាន200,000 240,000ចឹងទៅបាទហើយយើងជួនគាត់ទៅពេលអ្នកឈឺម្នាក់នេះយើងបាន70,000ដែរចា៎គឺគាត់70,000ដែរហើយនៅពេលគាត់មរណភាពនៅពេលមរណភាពយើងជួនបាន500,000 500,000ចា៎ទុកគាត់ធ្វើបន់ណាចា៎ចា៎បាទអញ្ចឹងគាត់បានទទួលផលប្រយោជន៍ច្រើនដែរចា៎ទី1ទី2គឺបញ្ហាគាត់មានការទំនាក់ទំនងរាប់អានគ្នាពី
ម្នាក់ទៅម្នាក់ចាគាត់មនុស្សឯកោទេចាបាទចាឯកោទេនេះជាបញ្ហាដែលយើងទទួលផលចាអរគុណច្រើនលោកអ៊ំតើលោកអ៊ំអាចជួយជម្រាបបញ្ជាក់ជុំបន្ថែមទៀតបានទេអំពីការរៀបចំបណ្ដាញមនុស្សវ័យចាស់កម្ពុជានៅខាងខេត្តកំពង់ធំហ្នឹងតើនឹងមានការរៀបចំបែបណាដែររវាងសមាគមទាំងពីរដែលលោកអ៊ំបានលើកឡើងពីខាងដើមបាទសមាគមយើងទាំងពីរហ្នឹងអត់មានជាការរៀបបណ្ដាញទេអត់បណ្ដាញទេគឺថាយើងរៀបបណ្ដាញតាមពេលនេះដែលយើងមកបាត់ដំបងហ្នឹងឯងចា៎អញ្ចឹងយើងសមាគមទាំងពីរដាច់ដោយឡែកពីគ្នាចា៎យើងរាប់អានគ្នាគឺថាកន្លងមានបញ្ហាអីហើយខាងបាត់ដំបងដឹងបាទចា៎បាទចា៎យើងមានតំណែងតំណងទីជាប់រហូតចា៎ចា៎លោកអ៊ំចា៎ហើយចំពោះការរៀបចំជាបណ្ដាញមួយចាស់កម្ពុជាហ្នឹងតើចំពោះការផ្ដល់ព័ត៌មានគឺផ្ដល់តាមណាដែរលោកអ៊ំតាមទូរស័ព្ទតាមរយៈទូរស័ព្ទចាព្រោះឃើញថាបច្ចុប្បន្ននេះគឺមានទូរស័ព្ទចាចាយជាទំនើបមានជា Facebook មានជា Skype ឬក៏មានជា LINE មានអីជាអីផ្សេងផ្សេងហ្នឹងតើចំពោះការតាក់ទងគ្នាគឺក៏នៅតែយើងប្រើតាមប្រព័ន្ធទូរស័ព្ទដែរងាកទៅខាងលោកអ៊ំ Lai Hell ចាលោកអ៊ំជាប្រធានសមាគមមនុស្សចាស់ភូមិក្តីអណ្ដែតនៅខាងខេត្តកំពង់ធំសូមលោកអ៊ំអាចជួយបញ្ជាក់បានទេអំពីស្ថានភាពមនុស្សចាស់នៅខាងសមាគមរបស់លោកអ៊ំសូមអញ្ជើញចាបាទសូមជម្រាបសួរពីបញ្ហាសមាគមមនុស្សចាស់របស់នៃការទីក្រុមនេះគឺចាប្រមូលមនុស្សចាស់ដែលមានវ័យចំណាស់ដែលអាចសមាទានសំសិលទៅចូលរួមធ្វើការជាសមាគមចាដើម្បីនឹងរកប្រាក់ចំនួនឲ្យគាត់ទីមួយគឺយើងធ្វើជាប្រាក់បង្វិលប្រាក់គុណជ័យដើម្បីយកពាក្យហ៊ុននឹងចាយគាត់ហើយក្រោយមកនិយាយពីការទទួលបានផលពីសមាគមមនុស្សចាស់វិញគឺម្នាក់នៅក្នុងរយៈ6ខែគឺគាត់ទទួលបានម្នាក់30,000បាទចា6ខែចាហើយនិយាយការជួយវិញការជួយគឺក្នុងម្នាក់អ្នកឈឺក៏100,000អ្នកស្លាប់ក៏100,000នេះដល់ឡៃសមាគមមួយនេះបើបើជាទូទៅសមាគមខាងខ្ញុំមានសមាគមមរណៈមួយទៀតចា៎បើក្នុងពេលស្លាប់គឺត្រូវទទួលបាន120,000ចា៎ម្នាក់ចា៎បាទហើយក្រោយមកគឺសមាគមមនុស្សចាស់យើងខ្ញុំនេះនៅវត្តក្តីណៃតនេះអាព្រះសន្សំរបស់គាត់ហើយព្រះសន្សំរបស់គាត់គឺមានគ្រប់គ្រប់គ្នាហើយមួយទៀតសមាគមនោះចាប់នៅវត្តក្តីណៃតគឺបានជួយគ្រប់កន្លែងដូចជាពេទ្យគុធបុផាទៅព្រំដែនទៅកោះពេជ្រហើយក្រោយមកទៀតគឺមានដឹកនាំសមាជិកតារលេងកសានតាមរងនីឋានទូទាំងប្រទេសណាចាចាសូមអរគុណច្រើនលោកអ៊ំឥឡូវនេះមានការអញ្ជើញចូលរួមពីសំណាក់ប្រិមិត្តមួយរូបមកពីខាងឯកភ្នំលោកពូបូចាជម្រាបសួរលោកពូបូចាជម្រាបលោក
ឯងទាំងពីរទាំងបីរូបចាចាអរគុណច្រើនលោកពូដែលបានចូលរួមនៅក្នុងកម្មវិធីថ្ងៃនេះមានប្រធានបទបាននិយាយអំពីការចូលរួមក្នុងដំណើរការរៀបចំបណ្ដាញមនុស្សវ័យចាស់កម្ពុជាតើលោកពូមានការយល់ឃើញយ៉ាងណាមានជាមតិយោបល់ឬក៏មានជាសំណួរចង់សាកសួរទៅកាន់វាគ្មិនទាំងបីរូបសូមគ្រប់អញ្ជើញលោកពូដែលការរៀបចំបណ្ដាញមនុស្សចាស់កម្ពុជាគឺជាការល្អសូមឲ្យសំណើឲ្យតាព្រោះមនុស្សចាស់កម្ពុជាបងៃមនុស្សចាស់គាត់កាត់ឯកោមានកូនទៅរស់ទីឆ្ងាយទៅក៏ចង់ចង់ជាសមាគមអីចឹងអាចឲ្យតែមានភាពកក់ដៅតែខ្ញុំមានជំនឿគឺទៅលោកអឹមកំពៅថាកម្មការដែលសមាគមមនុស្សចាស់កម្ពុជាហ្នឹងតែកំពុងទទួលមកខាងនេះហ្នឹងតែផ្ដល់ឲ្យនៅឯកតុងខំហ្នឹងហើយដូចជាប្រាក់ផងសង្គមរបស់មនុស្សចាស់នៅក្នុងឯកតុងខំហ្នឹងហើយអាចឧបត្ថម្ភត្រឡប់មកវិញដូចជាគាត់មានជំនឿហើយទទួលមរណភាពហើយនឹងរៀបទីទាំងទៀតហើយដូចជាជំនឿក្រៅតាមការក្រៅរត់ហើយបើដូចជានៅបរទេសអីមានជួយជំនួយមកដល់អាចសង្គមដែរឬអត់ខ្ញុំមានជំនឿទៅសូមរៀបលាទៅអរគុណបាទចាចាអរគុណច្រើនលោកពូសូមអរគុណចំពោះការចូលរួមសូមជម្រាបលាចាលោកពូបូនៅខាងឯភ្នំបានចូលរួមមានជាសំណួរក៏ដូចជាមានជាមតិយោបល់បានចូលរួមនៅក្នុងកម្មវិធីក៏ដូចជាមានជាសំណួរទៅខាងវាគ្មិនទាំង3រូបផងដែរជូនទៅខាងលោកអ៊ំគុំសុគន្ធចាតើតើគាត់បានសួរពីខាងដើមពាក់ព័ន្ធនឹងរឿងថាវិការពាក់ព័ន្ធនឹងរឿងជំនួយឧបត្ថម្ភតើខាងសមាគមលោកអ៊ំនឹងមានការជួយឧបត្ថម្ភពីខាងណាខ្លះដែរហើយចំពោះថាវិការនឹងតើលោកអ៊ំបានទទួលពីខាងសមាគមដែរឬទេអញ្ចឹងលោកអ៊ំចាចាសូមលោកអ៊ំចិត្តមីគ្រូតិចមកចាបាទសូមអរគុណនឹងជំរាបសួរដល់លោកគ្រូបូបាទនេះបានដាក់សំណួរល្អចាខ្ញុំសប្បាយរីករាយនឹងឆ្លើយជូនចាបាទសមាគមខ្ញុំយើងឃើញថាសមាគមកាលណាមានដំណើរការតទៅមុខទៀតបានឧស្សាហ៍តែមានលុយចាគេហៅតាមមូលធិសមាគមចាបាទមូលធិហ្នឹងមានពីរផ្នែកមូលធិសម្រាប់ជំនួយដល់ជីវភាពរស់នៅប្រចាំថ្ងៃផងនិងមូលនិធិសម្រាប់ការថែសង្ឃធម៌ជួយទៅពីឈឺចាយើងខ្ញុំខាងខ្ញុំអត់មានជំនួយពីខាងក្រៅទាំងអស់អត់ទាំងអស់ប៉ុន្តែមូលនិធិទាំងអស់នេះកើតឡើងពីការចូលរួមពីសមាជិកទាំងអស់ពលរៀងរាល់ខែគាត់សន្សំប្រាក់ទុកផ្គត់ផ្គង់ខ្លួនគាត់ប្រាក់ដែលទុកផ្គត់ទុកផ្គង់ខ្លួនគាត់ហ្នឹងគឺជាប្រាក់សន្សំមកគាត់ខ្ញុំចាត់ទុកថាជាមរតកខ្ញុំធ្វើតារាងបញ្ជីមរតកមួយគាត់អាចដឹងថាប្រាក់មរតកគាត់ខែនេះមានប្រមាណខែនេះមានប្រមាណហើយយើងផ្ដល់ភារកិច្ចឲ្យគាត់ចា៎បាទទី2នៅពេលដែលគាត់សន្សំប្រាក់រៀងរាល់ខែគាត់ដាក់ប្រាក់សង្ឃធម៌គេថាធ្វើទានរៀនធ្វើទានហ៊ានវះបង់ដើម្បី
សមាជិកដទៃទៀតពេលមានជំងឺចាំគាត់ធ្វើទានតាមសធិជាខ្លះម្នាក់1000 2000 3000ជួនកាល5000តាមសធិជាខ្លះហើយជាប្រាក់ទានសង្ឃាទាត់នេះខ្ញុំប្រមូលបានមួយខែបាន200000ជាង25ជួនកាល9-10000ជួនកាល7-30000គេមានដែរអញ្ចឹងប្រាក់ទាំងពីរប្រភេទនេះចាត់ទុកជាមូលនិធិក្នុងសមាគមនិយាយខ្ញុំបាទចាអត់មានទទួលប្រាក់ជំនួយពីខាងណាទេចាហើយនៅពេលដែលខ្ញុំធ្វើទិវាមនុស្សចាស់ម្ដងខ្ញុំទៅអញ្ជើញលោកអភិបាលខេត្តមកចូលរួមហើយគាត់ចូលរួមម្ដងគាត់ជួយអបឋមដែរជួយការមលៀនជួយការជាមលៀនអញ្ចឹងទៅចាបាទខ្ញុំចូលប្រាក់ដែលគាត់អបឋមនឹងចាត់ទុកថាជាប្រាក់សង្ឃធម៌ជួយដល់អ្នកឈឺចាបាទចាសសូមអរគុណច្រើនលោកអ៊ំអ្នកតាលោកអ៊ំឡៃហេលវិញម្ដងក៏ចង់ដឹងថានៅខាងសមាគមលោកអ៊ំសមាគមភូមិក្ដីអណ្ដែតហ្នឹងតើមានជំនួយឧបត្ថម្ភពីខាងណាឬក៏ដូចអ្វីដែលលោកអ៊ំគង់សង្គមបានជម្រាបជូនចាសបាទសូមជួយសូមសមាគមខាងភូមិក្ដីអណ្ដែតហ្នឹងគឺមានជំនួយពីណាទៀតគឺពីសប្បុរសធម៌គឺពីសមាជិកអ្នកណាណាចា៎ចា៎ហើយក្នុងការជួយហ្នឹងក៏មិនគ្មានប្រាក់ចំណូលពីណាទៅជួយទៅគឺយកប្រាក់ពីសមាជិកដែលគាត់សន្សំបានក្នុងមួយខែមួយខែហ្នឹងឯងសម្រាប់ជួយហើយនៅក្នុងនោះមាននៅខាងខ្ញុំគឺអត់មានអត់សង្ឃៈធ្វើគេទេគឺមានប្រាក់សង្គ្រោះនៅក្នុងបែងចែកនៅប្រាក់ទៅគាត់សមាជិកហ្នឹងឯងចា៎បាទមួយចំណែកគឺទីដាក់ហត់សង្គ្រោះសម្រាប់ជួយមនុស្សដែលមានជួបឧបសគ្គផ្សេងៗដូចជាឈឺស្លាប់ផ្សេងៗហ្នឹងគឺប្រាក់ហ្នឹងសម្រាប់ជួយហើយនឹងសម្រាប់ធ្វើដំណើរដើរលេងអីនៅក្នុងប្រាក់ហ្នឹងឯងប្រាក់សង្គ្រោះមួយហ្នឹងឯងចា៎បាទហើយនៅក្នុងនោះទៀតគឺសមាជិកគ្មានបានទទួលប្រាក់ពីខាងណាទេគឺគាត់ទៅយកការប្រាក់នៃសមាជិកដែលគាត់បានខ្ចីហ្នឹងឯងចាចាសូមអរគុណច្រើនលោកអ៊ំងាកទៅខាងលោកអ៊ំកងសុំដែលជាទីប្រឹក្សាសមាគមមនុស្សចាស់វិញម្ដងតើលោកអ៊ំយល់ឃើញយ៉ាងណាដែរចំពោះអ្វីដែលលោកអ៊ំទាំងពីរបានជម្រាបជូនពីខាងដើមលោកអ៊ំចាសូមអរគុណខ្ញុំជម្រាបជូនតាការខាងលោកសុគន្ធនេះខ្ញុំមិនតន់នឹងស៊ីជម្រៅទេណាប៉ុន្តែខាងសមាគមវត្តខេត្តក្រែខ្ញុំជាអ្នកបកកើតតាំង99មកចាឥឡូវខ្ញុំមកចាស់ហើយទីប្រឹក្សាបណ្ដោយចាគឺថាតាំងពីកើតខ្ញុំរៀបទីទួចគឺថាតាំងកើតមកគ្នា62នាក់ចាបានស្មារតីគេពាក់ហើយលុយ800000ចាឥឡូវនឹងសមាជិក105នាក់មនុស្សចង់ចូលពេកយើងមិនឲ្យចូលទេពិបាកលុយច្រើនលុយសល់សប្ដាហ៍នេះ280ជាងនេះណាជាង280នឹងលុយសល់ចាំចេញជាការណាច្រើនពីចំណាយចំណូលហើយការខុសមួយទៀតគឺថាចំណូលទាំងប្រមាណហ្នឹងសមាគមយើងក្នុង6ខែចាត់ចែងម្ដងចាប្រាក់គាត់បានប្រមាណការប្រាក់ប្រមាណយើងឲ្យគាត់យកទោះវិញបានចាក្រៅមកលៀនក្រៅអីយើងចែកគិតជាហ៊ុនទេចាមកហ៊ុន5000ដល់គាត់ដាក់4-10ពេលឆ្នាំក្រៅបាន30 40 000 50 000ទៅចាស់ដែលគាត់ចូលទៅមកហ៊ុន5000នេះពីដើមណាឲ្យទាំងអស់រួចពេលសាប់ក៏យើងជូនហើយការពិសេសនោះដែលយើងពិបាកហ្នឹងគឺថាក្នុងមួយផ្ទះសមាជិកចូលតំណាក់ទេប៉ិនដល់កូនចៅអ្នកផ្ទះហ្នឹង4-5នាក់ជួយទាំងអស់ដូចគ្នាចាចា
យើងអានឹងធ្វើខុសរបៀបបបតិចហើយក៏ប៉ុន្តែគាត់ចូលចិត្តអញ្ចឹងគាត់ថាជួយទាំងអស់ទៅចា៎ជួយគាត់ទេហ្នឹងគាត់ថាយើងឃើញការរៀបចំដល់ឥឡូវហ្នឹងយើងមានតុកមានទូមានរោងជួយមានអីគ្រប់ព័ន្ធទាំងអស់ចា៎អានឹងមកពីការសំប្រាក់ពីការប្រាក់ដែលគាត់បានមកមួយដល់ពេលដល់ខ្លួនគាត់លុយចឹងប្រហែលដល់បានទាំងអស់ទៀតចា៎ហើយលុយប្រចាំខែប្រចាំឆ្នាំឲ្យមានដូចគ្នាចា៎អរគុណច្រើនលោកអ៊ំឲ្យនេះខ្ញុំមានជាសំណួរសួរបន្តទៅខាងលោកអ៊ំតើហេតុអ្វីបានជាសមាគមរបស់លោកអ៊ំចូលរួមនៅក្នុងបណ្ដាញមួយវិចាស់កម្ពុជាចា៎នេះជាការសំខាន់ណាស់មួយចា៎ពួកមនុស្សរាល់រូបនឹងទាំងប្រស្ទាំងមនុស្សរាល់រូបទាំងប្រសង់ទាំងកោះនោះចាំតែភ្លេចខ្លួនដល់អញមិនចាស់ចា៎ភ្លេចខ្លួនណាស់ហើយអាការនេះការជួយចូលរួមសមាគមនៅស្ថានមនុស្សនោះណាក៏គិតចាស់មិនរួចទេចា៎ហើយទៅគេជួយគ្នាយ៉ាងឯងព្រោះទៅដល់ចាស់ហើយវិធានគេគិតឥឡូវអត់គិតអីទេទោះបីមានលុយមានកាក់មានក៏ទៅដល់វ័យចាស់ជ្រាគិតដែរព្រួយការជួយឆាប់ឲ្យមិនចាស់ប្របាក់វិធានយ៉ាងណាណាដូចនេះបានយើងរួមគ្នាជាមួយបានបង្កើតសង្គមធំនឹងគឺថាឆាខាងបណ្ដាសមាគមចាស់ដើម្បីរួមគ្នាហ្នឹងឯងជួយគ្នាពុំមរោគគ្រប់មុខគិតមិនរួចទេអារឿងហ្នឹងចាតែភ្លេចចាប់ថ្ងៃនៅក្មេងភ្លេចហើយចាគិតជួយអីក៏ភ្លេចដែរចាប៉ុន្តែដល់ដល់ពេលហ្នឹងគិតដែរវាទៅតែគិតនៅឆ្លប់ឆ្លងកាត់ទៅចាវេទនាបាក់យ៉ាងណាបើគេជួយគឺថាមិនវាមិនឯកោណាមានគេជួយគេសប្បាយចិត្តទៅយើងមិនធូរស្បើយក្នុងការពួយបារម្ភទេបារម្ភនឹងដែរចាអរគុណច្រើនលោកអ៊ំនេះទៅខាងលោកអ៊ំគុំសុគន្ធវិញម្ដងតើតើហេតុអ្វីបានជាសមាគមរបស់លោកអ៊ំចូលរួមនៅក្នុងបណ្ដាញមនុស្សប្រជាកម្ពុជាចាសូមមានប្រសាសន៍លោកអ៊ំបានសូមអរគុណបានជាខ្ញុំចូលរួមក្នុងបណ្ដាញសមាគមមនុស្សប្រជាកម្ពុជានេះពីព្រោះថាខ្ញុំត្រូវការឲ្យសមាគមខ្ញុំមាននិរន្តរភាពចាបាទអញ្ចឹងបើសិនជាខ្ញុំចូលមកក្នុងបណ្ដាញបានណាខ្ញុំមិនឯកោទេតោះបីយ៉ាងម៉េចក៏អត់មានឯកោដែរចាខ្ញុំមានគ្នាចាបាទខ្ញុំអាចមាននិរន្តរភាពចាអរគុណច្រើនលោកអ៊ំងាកទៅខាងលោកអ៊ំឡៃហើយលោកអ៊ំអរអ្វីបានជាសមាគមរបស់លោកអ៊ំចូលរួមនៅក្នុងបណ្ដាញនេះលោកអ៊ំចាសូមអញ្ជើញមានប្រសាសន៍លោកអ៊ំបាទមូលហេតុចូលរួមបណ្ដាញនេះដោយចង់ឲ្យមុខនៅវិជ្ជាណាស់នឹងឯងមានភាពកក់ក្ដៅមានកម្លាំងច្រើនដើម្បីរួមគ្នាជួយគ្នាទៅវិញទៅមកបាទចា៎នៅពេលមានទរៈអ្វីផ្សេងផ្សេងយើងមានកម្លាំងច្រើនយើងអាចរកជំនួយយ៉ាងពីខាងក្រៅក៏បានបាទទៀងទាទៅសម្រេចច្រើនបាទចា៎មិននៅតែតាសមាគមតឯងគឺទៅជាឯកោមិនអាចជំនះទំនងតើមានឆ្ងាយចិត្តបានទេបាទចា៎អរគុណច្រើនលោកអ៊ំដែលបានអញ្ជើញចូលរួមជាវាគ្មិនកិត្តិយសនៅក្នុងកម្មវិធីនៅទីភ្ញៀវប្រចាំសប្តាហ៍សម្រាប់ល្ងាចនេះដែលមានប្រធានបទនិយាយអំពីការចូលរួមនៅក្នុងដំណើរការរៀបចំបណ្ដាញមនុស្សវ័យចាស់កម្ពុជានៅក្នុងកម្មវិធីឥឡូវនេះម៉ោង 6:02 នាទីទៅហើយអធិស្ឋានរៀងលើសម៉ោងបន្តិចចាឥឡូវនេះពេលវេលានៅក្នុងកម្មវិធីក៏បានមកដល់ទីបញ្ចប់ជាចំបញ្ចប់នេះតើតើលោកអ៊ំដែលជាវាគ្មិននៅក្នុងកម្មវិធីតើមានជាអនុសាសន៍ឬក៏មានជាសំណូមពរបែបណាដែរជូនទៅខាងលោកអ៊ំកងសាអ៊ំចាតើលោកអ៊ំមានជាសំណូមពរឬក៏មានអនុសាសន៍អ្វីនៅចំបញ្ចប់កម្មវិធីនេះសូមគ្រប់ជ័យលោកអ៊ំចាសូមអរគុណថាក្នុងទីបញ្ចប់នេះខ្ញុំសំណូមពរ
្រប់ស្ថាប័នពាក់ព័ន្ធទាំងអស់មិនមែនតែស្ថាប័នពាក់ព័ន្ធតែឲ្យស្ថាប័នឲ្យតែមានមនុស្សមានជីវិតគឺត្រូវពាក់ព័ន្ធអស់ហើយពួកជារបស់គាត់ដែរសូមមេត្តាជួយចូលរួមគ្រប់គ្រងអបធម្មគ្រប់គ្រងទាំងព្រឹកកាយចិត្តណាកម្លាំងកាយចិត្តអស់ដើម្បីជួយលើកចិត្តរបស់គាត់ក្នុងពេលចាស់ជ្រាក៏ដូចជាលើកជួយខ្លួនឯងក្នុងពេលចាស់ជ្រាដែរកុំភ្លេចអីសោះនឹងតែសូមមេត្តាជួយចូលរួមឲ្យបានគឺកាក់ទាំងអស់គ្នាណាចា៎ចា៎ថាគេរបស់យើងរួមទាំងអស់ជីវិតរបស់មនុស្សទាំងអស់គ្នាមកហើយទី2ក្នុងសំណូមពរមួយទៀតថាខាងរាជរដ្ឋាភិបាលបានគ្រប់គ្រងខាងរាជរដ្ឋាភិបាលមានគោលការណ៍ល្អឥតចោះទៅហើយក៏ប៉ុន្តែសូមមេត្តាធ្វើម៉េចធ្វើឲ្យបានលឿនបន្តិចគេថាគោលការណ៍ទាំងអស់ណាល្អណាល្អពេញចិត្តខ្ញុំទាំងអស់គ្នាហើយគោលការណ៍ជួយមនុស្សចាស់ហើយយើងជួយបន្ថែមទៀតរួមគ្នាទៅរៀបបានកម្លាំងខ្លាំងក្លាទៅហើយចា៎សូមប៉ុណ្ណឹងសាស្ត្រាជួយចា៎សូមអរគុណលោកអ៊ំចា៎នេះទៅខាងលោកអ៊ំគង់សុគន្ធថាតើលោកអ៊ំមានជាអនុសាសន៍ឬក៏មានជាសំណុំពរអ្វីដែរទេនៅក្នុងកម្មវិធីនេះសូមក្រុមជើងលោកអ៊ំបាទសូមអរគុណយើងឃើញថាក្នុងសង្គមកម្ពុជាយើងមានពុទ្ធសាសនាជាសាសនារបស់រដ្ឋជាវប្បធម៌ប្រពៃណីកាលណាយើងចាស់ទៅភិក្ខុច្រើនចូលវត្តប្រសាសនាចឹងសមាគមយើងនឹងថែទាំមនុស្សចាស់គឺរសារវប្បធម៌ពីដូនតាដូច្នេះហើយយើងបានអាចដាក់ពាក្យស្លោកថាគោរពមនុស្សចាស់គឺគោរពអ្នកមានគុណបានចា៎ថែទាំមនុស្សចាស់គោរពមនុស្សចាស់គឺគោរពអ្នកមានគុណអញ្ចឹងខ្ញុំសំណូមពរដូចអ៊ំកងសុអ៊ំក៏មានសារមកអញ្ចឹងសូមឲ្យបងប្អូនទាំងអស់មានតាចាប់អារម្មណ៍ពួកចាស់នេះមានគ្រប់គ្នាចាស់មានគ្រប់គ្នាណាបាទសូមឲ្យមេត្តាចូលរួមគ្រប់ស្ថាប័នទាំងអស់ជួយជ្រែងឲ្យសមាគមមនុស្សចាស់មានរងត្រាភាពតរៀងទៅបាទសូមចាសូមអរគុណលោកអ៊ំញាក់ទៅខាងលោកអ៊ំឡាយហើយវិញម្ដងតើតើលោកអ៊ំមានជាអនុសាសន៍ឬក៏មានជាសំណូមពរអ្វីដែរទេនៅចុងបញ្ចប់កម្មវិធីនេះចាចុងកម្មវិធីនេះខ្ញុំសូមសំណូមពរទៅដល់លោកទីពាក់ព័ន្ធទាំងអស់សូមជួយដល់មនុស្សចាស់នៅវិជ្ជាដើម្បីដោះស្រាយឲ្យដូចក្តីបំណងរបស់ខ្ញុំបាទចាសូមអរគុណច្រើនលោកអ៊ំទាំង3រូបដែលបានចំណាយពេលវេលាដ៏មានតម្លៃអញ្ជើញចូលរួមជាវាគ្មិនកិត្តិយសនៅក្នុងកម្មវិធីនេតិភ្ញៀវប្រចាំសប្តាហ៍ដែលល្ងាចនេះគឺប្រធានបទការចូលរួមដំណើរការរៀបចំបណ្ដាញមនុស្សវ័យចាស់កម្ពុជាពេលវេលានៅក្នុងកម្មវិធីបានមកដល់ទីបញ្ចប់ទៅហើយសូមថ្លែងអំណរគុណចំពោះប្រិយមិត្តទាំងអស់គ្នាដែលតាមដានស្ដាប់នៅក្នុងកម្មវិធីរបស់យើងផងដែរហើយនាងខ្ញុំក៏សូមថ្លែងអំណរគុណចាស់ដល់លោកអ៊ំទាំង3រូបដែលបានអញ្ជើញចូលរួមជាវាគ្មិនកិត្តិយសនៅក្នុងកម្មវិធីនេះចំណាយពេលវេលាដ៏មានតម្លៃចាអញ្ជើញចូលរួមនៅក្នុងកម្មវិធីហើយសូមជូនពរដល់លោកអ៊ំទាំង3រូបទទួលបាននូវសុខភាពល្អហើយនឹងធ្វើដំណើរទៅកាន់ខេត្តកំពង់ធំវិញប្រកបដោយសុវត្ថិភាពចា៎ខណៈនេះមាននាងខ្ញុំរិនម៉ារីយ៉ាងជាអ្នកសម្របសម្រួលនៅក្នុងការវិធីរួមជាមួយនឹងលោកអង្គវាគ្មិនទាំង3រូបសូមអរគុណនិងសូមជម្រាបលាចា៎អរគុណ